បងចូលឲ្យមួយឆ្មាត់ ឆ្មាត់ឆ្មាត់ ខាងភ្នំពេញបងប្អូនអូយ ឆ្មាត់ បាទសួស្តីបងប្អូននេះគឺជាសកម្មភាពពួកខ្ញុំទៅបបក់ត្រីនៅខាងខេត្តពោធិ៍សាត់បងប្អូនបបក់ឆ្ដោបងប្អូនរយៈពេល2យប់3ថ្ងៃបងប្អូនដែលខ្ញុំទៅហ្នឹងណាហើយសកម្មភាពអត់មានអីច្រើនទេបងប្អូនលក្ខណៈយើងទៅជិះឡានទៅដល់កំពង់ផែទូកកន្លែងនៅទន្លេហ្នឹងក៏យើងចាំទូកគេមកយកដល់ពេលយើងទូកគេមកយកក៏យើងឡើងទូកឡើងអីទៅចឹងណាបងប្អូន ហើយថ្ងៃដែលខ្ញុំទៅនោះគឺមានបងប្អូនទៅច្រើនមែនទែនបងប្អូនមានតាំងពីអ្នកមកពីខាងភ្នំពេញច្រើនណាស់បងប្អូនឡានតាហែតាមមាត់ទន្លេហ្នឹងរហូតទៅដល់កន្លែងកំពង់ទូកហើយបងប្អូននិយាយពីថាមនុស្សច្រើនមែនទែនគឺបងបងថ្ងៃសម្រាមកពីខាងភ្នំពេញគាត់មកបបកច្រើនទូកច្រើនមែនទែនបងប្អូនថ្ងៃហ្នឹងបាទបន្ទាប់មកនេះគឺបងហេងបងហេងបាទបងហេងគាត់មេរបស់សុនលេងណាគាត់មកពីខាងភ្នំពេញដែរបងប្អូនគាត់មានលក់ម៉ាស៊ីន print គ្រប់ប្រភេទបងប្អូនជួសជុលនិងលក់ បងប្អូនណាចង់មានបញ្ហាម៉ាស៊ីន print ខូចឬមួយក៏អីឬមួយក៏ចង់បានម៉ាស៊ីន print អីកុំភ្លេចតាក់ទងតាម page ហ្នឹងមកក៏បានដែរបងខ្ញុំត្រៀមតំណគាត់ដឹកឲ្យដល់ទីតាំងបងប្អូនបាទបន្ទាប់មកយើងមកដល់ទីតាំងបងប្អូនពេលថ្ងៃយើងបកដល់ទីតាំងក៏ត្រីរៀមបបកបានហ្នឹងគឺយើងយកមកធ្វើម្ហូបបងប្អូនមកដល់គឺចុងភៅគឺសុនលេបងប្អូនចុងភៅអ្នកដែលស្គាល់សុនលេប្រហែលដឹងហើយថាគាត់ទឹកដៃគាត់យ៉ាងម៉េចចុងភៅប្រចាំទន្លេបងប្អូន ត្រី8ក្បាលហ្នឹងគឺយើងយកមក4ក្បាលគឺយើងបំពងហើយ4ក្បាលទៀតគឺយើងស្ងោរជ្រក់បាទគេថាជាតិមែនទែនទៅទន្លេបងប្អូនអើយគាត់ថាមើលវីដេអូនេះចង់ទៅផ្សារទៀតបងប្អូនចង់ទៅបាយលើទន្លេមែនទែនគេថាជាតិមែនទែន ច្បាស់ ហើយនេះសកម្មភាពអឺខ្ញុំសួរទៅដួកថាថ្ងៃហ្នឹងគឺគាត់ចង់បានត្រីប្រមាណក្បាល គឺអញ គាត់គាត់ឆែកប្រាប់ខ្ញុំថាយក20ក្បាល ឡប់ឡប់ តែ កាត់ មកនេះ អូ អង្គឯងគាត់កំពុងតែ ទេឌីស្តេបអត់ហើយ ណាជាមួយប្រូដឿប្រូដួកបាទ កំពុងហៅមកសួរនេះថាថ្ងៃនេះយកមកក្បាលថ្ងៃនេះ បងប្អូនគាត់ដល់ ប្រាប់ឲ្យហើយកុំមកច្រឡំត្រី បាទនៅខាងពោធិ៍សាត់ហ្នឹងមួយយប់ គឺអញ ហើយខ្ញុំបានឡើងមកពីប៉ោយប៉ែតជាមួយគ្នាខ្ញុំពីរនាក់សលេងបាទពីឡើង បារីហ៎ មកដល់តាមក្រោយបាទបាទបន្ទាប់មកនេះគឺជាសកម្មភាពបាទគេថាសលេងគាត់កំពុងតែធ្វើម្ហូបមួយមុខទៀតបងប្អូន ចាស់ទន្លេ លក្ខណៈស្ងោរជ្រក់បងប្អូនតែតែមកក៏យើងឆ្អិនហើយក៏យើងហូបជុំគ្នានៅលើទូកហ្នឹងបងប្អូនបាទឥឡូវនេះចុងផៅតលេយើងបានធ្វើម្ហូបឆ្អិនហើយបាទហើយយើងក៏ចាប់ផ្ដើមញ៉ាំបាយជុំគ្នានៅលើទូកបាទកណ្ដាលទលេចូលលោកតនំឈើតិចមកបាទគាត់ថាយ៉ាងអេមតែម្ដងហើយស្រាប់តែសលេងមើលក៏ស្រាប់តែសលេងក៏ដឹងអាឆ្ងាញ់ណាស់បងប្អូនជប់ចាប់ជប់ចាប់នេះនិយាយទៅមិននិយាយលេងសើចឲ្យបងប្អូនចង់ទៅណាគឺឆ្ងាញ់ហ្មងគឺឆ្ងាញ់មែនទែន កាពីគោក គេទៅជាបានសតរបស់ខ្ញុំដែរបាទលើកទី1គឺខ្ញុំបានទៅដល់អឺតលេបងតលេលក្ខណៈខេត្តពោធិ៍សាត់ គោកគេមករក ទៅ មកដែរមានដៅដៅដែរ ហើយទៅពេលយើងបាយហើយមានបងប្អូននេះគឺយើងទៅបបកទៀតបាទគឺទៅបន្ទាប់មកគឺបង្ហេងទៀតបាទពីមុនគឺខ្ញុំបើកឆាកមុនគេបងប្អូនហើយបន្ទាប់មកគឺចូលពេលថ្ងៃគឺបងបងហេងអ្នកបើកឆាកមុនគេបាទដូចជាបាន2ក្បាលបាទបន្ទាប់ពីនឹងមកក៏ខ្ញុំវត្តចូលមកក្បាលដែរបងប្អូននេះមកក្បាលបាទបន្ទាប់មកគឺយើងសរុបលទ្ធផលពេលល្ងាចបងប្អូន ពេលល្ងាចនេះគឺយើងសរុបលទ្ធផលបានដូចជា9ក្បាលហើយនឹងពីព្រឹក8ក្បាលទៀតវា16ក្បាលនេះបងប្អូនលទ្ធផលមួយថ្ងៃបាន16ក្បាលហើយបន្ទាប់មកក៏យើងមើលប្រឡងដែលយើងត្រូវលេងស្អែកបងប្អូនហើយអត់មានអីច្រើនទេបងប្អូនហើយក៏មើលប្រឡងយើងត្រូវលេងក៏យើងត្រឡប់មកកន្លែងដែលយើងដេកយំហ្នឹងបងប្អូនមកដល់ផ្ទះម្ចាស់ទូបងប្អូន ដល់ក៏រៀបចំធ្វើម្ហូបនេះបងប្អូនចង់ផៅម្ចាស់ទលេគេយកសាច់ត្រីមកភ្លាភ្លះវាចេញមកដាក់ត្រាំទឹកកកលាងសដាឲ្យស្អាតមកទឹកជ្រលក់កោះកុងយើងលាយលក្ខណៈអឺស្រែកដីបងប្អូនហើយនេះបាយឆ្នាំងបុរាណយើងបងប្អូនហើយក៏នេះជុំគ្នាបងប្អូនបាយម្នាក់មួយចានអ្នកមួយចានជប់ចាប់ជប់ចាប់ណាអ្នកណាអាគេក៏អស់កម្លាំងគេដាក់វិជាមកកំប៉ុងពីរកំប៉ុងអីចឹងទៅតែខ្ញុំអត់ទេបងប្អូនខ្ញុំហូបតែបាយហើយក៏ យ៉ាខៀវពេកបងប្អូនហូបតែបាយហើយក៏មានអីបងប្អូនក៏ឡើងមកដេកដើម្បីយកកម្លាំងទៅបបក់ពេលព្រឹកទៀតបងប្អូនសួរបងប្អូននេះគឺជាសកម្មភាពពេលព្រឹកគឺខ្ញុំដាក់កាហ្វេមួយកែវហើយបងហេងក៏រៀបចំឆាបាយដើម្បីទៅហូបជុំគ្នាហើយបន្ទាប់មកក៏យើងឡើងទូកបងប្អូនឡើងទូកមកហើយមកដល់អត់តែបានបាយផងបងហេងក៏គប់បានឆ្ដោមួយដូចជា1គីឡូជាងបងប្អូន1គីឡូជាងហើយបន្ទាប់មកបន្ទាប់មកគឺដល់ខ្ញុំបងប្អូនថ្ងៃថ្មីគឺខ្ញុំបាទ ហើយបន្ទាប់មកអត់មានច្រើនទេបងប្អូនក៏យើងត្រឡប់មកវិញបងប្អូនដោយសារខ្ញុំត្រូវចេញមកពេលថ្ងៃដែរបងប្អូនហើយបាយហ្នឹងក៏អត់បានញ៉ាំបានអីទេបានហូបទេបងប្អូនហើយយើងជិះកាណូតមកវិញមកហើយក៏យើងឡើងឡានមកបងប្អូនហើយនេះលទ្ធផលដែលយើងមកដល់ផ្ទះបងប្អូន ត្រីបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូបងប្អូនចូលចិត្តវីដេអូកុំភ្លេច like page និង follow page ស៊ីអរគុណច្រើន។